យាយពីរឿងទៀនវសាម្ដងថ្ងៃមិញព្រឹកមិញមានគេសួរអាត្មាពីរនាក់ពីរឿងទៀនវសាហ្នឹងអ្នកខ្លះគាត់ប្រកាន់ថាទេទិញប្រេងទិញអំពូលសូឡាអំពូលភ្លើងម៉ាស៊ីនភ្លើងអីមកគាត់ថាមិនត្រូវទេតលទៀនវសាបានត្រូវប៉ុន្តែអាចារ្យខ្លះប្រកាន់ថាបើអត់មានទៀនវសាមិនត្រូវទេវាមិនបាន ចឹងកើតជាសំណួរយកមកសួរអាត្មាអាត្មានិទានប្រវត្តិដើមឲ្យស្ដាប់តាមពិតទាននេះភាសាបាលីដែលយើងប្រើហ្នឹងគឺបតិបៈបតិបហ្នឹងមានន័យថាគ្រឿងបំភ្លឺពីសម័យព្រះមិនមានម៉ាស៊ីនភ្លើងទេមិនមានអំពូលសូឡាទេ ក្រៅតែពីពលឺថ្ងៃអស់ទៅគឺប្រើទៀនហើយពំពោះក៏ប្រើទៀនសូត្រមន្តក៏ប្រើទៀនធ្វើសង្ឃកម្មក៏ប្រើទៀនដូចមានពាក្យនៅក្នុងសង្ឃកម្ម លោកថាអិទានិសូរិយាលោកសៈអធិតាយៈបតិបកច្ចំណាថេឥឡូវនេះថ្ងៃរះហើយមានពលឺព្រះអាទិត្យហើយមិនបាច់អុចទៀនទេហើយបើពេលណាធ្វើពេលយប់អិទានិសូរិយាលោកសៈណដ្ឋិតាយៈបតិបកច្ចំអថេឥឡូវនេះថ្ងៃលិចឯងអត់មានពលឺថ្ងៃទេត្រូវតែអុចទៀនអុចប្រទីបឡើងអញ្ចឹងទៀនហ្នឹងសម្រាប់អុចបំភ្លឺពីសម័យនោះហើយក៏មិនសូវសបោដែរ ចាស់បុរាណពីដើមគេស្លពីកមួនខ្មុំចាស់ខ្មែរយើងស្លពីកមួនកមួនច្បក់គេយកផ្លែច្បក់មកស្ងោររងាស់យកកមួនវាធ្វើទៀនអ្នកខ្លះយកគ្រាប់សំរោងគ្រាប់លហុងខ្វងយកទៅដោតបន្តគ្នាសម្រាប់អុចបំភ្លឺអ្នកខ្លះមូលកណាត់យកទៅជ្រលក់ជាមួយជ័រទឹកជ័រចុងជ័រកគីជ័រជាទៀលហាលឲ្យក្រៀមធ្វើជាចន្លោះដើម្បីទុកដុតបំភ្លឺសម័យនោះវាក្រក្រគ្រឿងដុតនឹងណាស់ ដូច្នេះមានរឿងនិទានពីបរោះម្នាក់មិនជាធូធាទេផ្ទះគាត់នៅជាយព្រៃហើយកព្រីកព្រីឪពុកម្ដាយស្លាប់ចោលនៅតែម្នាក់ឯងគាត់នោះទៅរកស៊ីកាប់អស់កាប់ឈើកាប់វល្លិក្នុងព្រៃយកមកលក់ដូរដើម្បីចិញ្ចឹមជីវិតសម័យថ្ងៃមួយគាត់ចូលក្នុងព្រៃកន្លែងគល់ឈើធំវារលំដួលទៅមានខ្លាឃ្មុំមួយលោតចេញផ្លោតពីគល់ឈើហ្នឹង គាត់ក៏ទៅហួសទៅមិនចាប់អារម្មណ៍ថ្ងៃក្រោយទៀតធ្វើដំណើរដល់គល់ឈើហ្នឹងមានខ្លាឃ្មុំលោតទៀតហេមិនចាប់អារម្មណ៍គ្រាន់តែសង្ស័យមកលើកណាក៏ឃើញខ្លាឃ្មុំទៅថ្ងៃក្រោយឃើញខ្លាឃ្មុំលោតចេញពីតំណឹងទៀតអីហីចុះមកជួបខ្លាឃ្មុំទៅតំណឹងទៅលបមើលកន្លែងគល់ឈើធំធំហ្នឹងមើលញោមឲ្យស្រាប់តែអាចខ្លាឃ្មុំប្រហែល2 3អាទិសនៅកន្លែងហ្នឹងគាត់ឃើញពិនិត្យមើលអញ្ចឹងគាត់មកដល់ផ្ទះក៏និយាយប្រាប់ចាស់ចាស់ថាលោកតាទៅប្រាប់គេអ្នកភូមិថាលោកតាខ្ញុំឃើញអាចខ្លាឃ្មុំនៅក្នុងព្រៃជ្រៅមួយកន្លែងប្រហែល2 3អាទិសហើយតើយើងអាចយកធ្វើអីកើតដែរទេលោកតាអាចខ្លាឃ្មុំហ្នឹងតាតាជើងចាស់គាត់ធ្លាប់មានបទពិសោធន៍គាត់ប្រាប់ថាណែចៅអានឹងគេយកមកស្ងោររងាស់វាវាមានជាតិកមួនឃ្មុំគេយកអាកមួននឹងធ្វើទៀនឲ្យបំភ្លឺចៅអូអញ្ចឹងអ្នកស្រុកអ្នកភូមិយើងអត់មានប្រេងអត់មានអីអុចត្រូវហើយអញ្ចឹងយើងទៅកើបយកមកធ្វើទៀនចែកគ្នាបអាទេសទៅកើបយកមកទាំងអស់កើបសិតតែអាចខ្លាឃ្មុំនឹងដឹកអាទេសយកមកអង្គុយនាំគ្នាធ្វើស្លធ្វើកមួនទៀនបានប៉ិនមេជើងប៉ិនមេដៃប៉ិនកដៃប៉ិនកជើងគ្រប់ម៉ូតគ្រប់ប្រភេទតាមខ្លួនចង់បានបានច្រើនចែកអ្នកភូមិនឹងប្រើស្រាប់តែឃើញលោកនិមន្តមកព្រះមហារោហន្តថែនិមន្តមកហ៊ីយើងនៅផ្ទះមានទៀនមានប្រទីបអុចគ្រប់គ្រាន់នេះលោកនៅវត្តងឹតដល់អាយុបើអញ្ចឹងគិតគិតប្រគិនលោកហេប្រគិនមិនបង្កើតទេរបស់អាចខ្លាឃ្មុំអញ្ចឹងលោកអត់បានបនឥឡូវឃើញលោកមកទៅសួរលោកសិនថ្វាយអង្គមបដិជាប្រគុណព្រះមហារោហន្តថាមានការអីញោមកណាសុំសួរបន្តិចកណានឹងមានទៀនច្រើនប៉ុន្តែទៀននឹងវារបស់មិនល្អទេដែលគុណហើយអាចខ្លាឃ្មុំចម្រាញ់មកពីអាចខ្លាឃ្មុំហើយបើសិនជាខ្ញុំកណាប្រគិនទៅប្រសង់បានបនដែរទេប្រគិនទៅវត្តបានដែរទេលោកថាមានអីញោមចិត្តចូលវសាហើយកំពុងតែខ្វះប្រទីបខ្វះបំភ្លឺអីនឹងផងបើបានញោមប្រគិនអារឿងទៀននេះវាជារបស់អុចបំភ្លឺឯតើវាមិនសំខាន់ខ្លាឃ្មុំមិនខ្លាឃ្មុំទេឲ្យតែញោមប្រគិនបានអាទាំងអស់លឺអញ្ចឹងនាំគ្នាធ្វើឲ្យធំធំយកទៅប្រគិនលោកហៅអ្នកស្រុកអ្នកភូមិជួយស្លទៀនចាក់ទៀនសិតទៀននឹងហែយកទៅប្រគិនលោកឡើងក៏ក្រឹកក៏ក្រែងក្នុងកាលនោះ សបាយណាស់ចេញជាប្រវត្តិហែទៀនវសាព្រោះមិនមែនទៅម្នាក់ឯងទេទៅទាំងភូមិមនុស្សទៅទាំងអស់គ្នាហែក្រឹកក្រែងដោយសបាយទៅប្រគេនលោកបានអីក៏បានទៀនដែរបានជាពពុទ្ធលោកសំដែងថាទីបតោហោតិចក្ខុតោនណាឲ្យគ្រឿងប្រទីបគ្រឿងបំភ្លឺនេះឈ្មោះថាឲ្យភ្នែកភ្លឺភ្នែកល្អរាល់រាល់ជាតិណាញោមម្លោះហើយត្រេកអរជ្រះថ្លាណាសបាយរីករាយណាស់ត្រឡប់មកពីវត្តវិញគេក៏ទៅផ្ទះរៀងខ្លួនគាត់ក៏មកផ្ទះបាត់ផ្ទះគាត់អាលីងស្រាប់តែចេញផ្ទះធំមួយចងូងូនៅកន្លែងហ្នឹងគាត់ភ័យណាស់ហើយមិនក៏បាត់កូនខ្ទមខ្ញុំទៅចេញផ្ទះធំមកទៅហ្នឹងអត់ហ៊ានចូលផ្ទះហ្នឹងទេរត់ទៅវត្តវិញទៅថ្វាយអង្គមលោកភ័យអភ័យអយមអត្រេអសៈដេចគុណហើយអាឡ័យទៅមកធ្វើបុណ្យហែទៀនមកប្រគិនដេចគុណទៅវិញគេយកផ្ទះបាត់ស្រាប់តែចេញផ្ទះធំប៉ុណ្ណានៃមកពីណាមកមិនដែលឃើញសោះហើយមិនដឹងថាធ្វើពីអង្កាលហើយបាត់ហើយបានលោកប្រាប់ថាញោមអត់ដឹងប្រអិនទេវតាគេជ្រះថ្លាជាមួយញោមឃើញញោមដឹកនាំធ្វើហ្នឹងយល់ថារឿងនេះមិនមែនរឿងតូចទេរាប់ពាន់ឆ្នាំគេនឹងធ្វើតាមរាប់រយរាប់ពាន់ឆ្នាំតទៅមុខគេនឹងធ្វើហែទៀនវសានឹងតាមរហូតរឿងនេះធំណាស់មកពីណែឯងនឹងនាំអាចធ្វើអញ្ចឹងអញ្ចឹងប្រអិនជ្រះថ្លាប្រអិនប្រើនេតល័យទេវបុត្រប្រើវិសកម្មទេវបុត្រនិងពួកទេវតាឲ្យមកធ្វើផ្ទះឲ្យញោមចឹងពួកទេវតាគេមកគេធ្វើដោយរបស់ទឹកគេរុះរើអាចាស់នឹងចេញអស់គេដាក់អាថ្មីថ្មីពឹបចុះពឹបឡើងតែមួយថ្ងៃហើយបាត់ផ្ទះហ្នឹងដល់គាត់មកចូលមកឃើញចម្លែកចឹងទៅដាក់របស់របរប្រើប្រាស់តាំងស្អាតស្អាតនៅក្នុងហ្នឹងបានញោមចូលនៅទៅមិនអីទេពួកទេវតាគេធ្វើឲ្យញោមតាញោមអត់ដឹងអាឡ័យមកហាយទៀនភាសាគេធ្វើឯនោះដល់ឥឡូវគេធ្វើឲ្យបាត់ហើយញោមចូលនៅទៅបានគាត់នៅគាត់ត្រេកអរជ្រះថ្លារីករាយចឹងទៅបានមានប្រវត្តិហែទៀនភាសាមករហូតពេលហ្នឹងអញ្ចឹងឲ្យគ្រឿងបញ្ញាឲ្យកទីបឲ្យចក្ខុឲ្យភ្នែកភ្លឺក៏ប៉ុន្តែក៏ប៉ុន្តែអ្វីអ្វីវាមានការប្រែប្រួលប្រែអាម៉េចពីដើមអត់មានឡានទេប៉ុន្តែឥឡូវមានឡានពីដើមអត់មានម៉ូតូឥឡូវមានម៉ូតូពីដើមអត់មានម៉ាស៊ីនភ្លើងទេឥឡូវមានម៉ាស៊ីនភ្លើងមានមីក្រូលោកទេសជំនាន់នោះគ្មានមីក្រូទេលោកទេសឥឡូវមានមីក្រូដូច្នេះទៀនប្រើបានតែមួយមុខទេគឺអុចបំភ្លឺនិងដាក់គ្រឿងសក្ការៈបូជាព្រះនិងអុចបំភ្លឺតែប៉ុណ្្នឹងឯងប៉ុន្តែគេឆ្នៃរកឃើញភ្លើងអាគុយភ្លើងថ្មភ្លើងម៉ាស៊ីនភ្លើងសូឡាវាមានប្រយោជន៍លើសទៀនទៅទៀតឧបមាដូចយើងចង់ទេសនាដាក់មីក្រូលឺពេញភូមិដោយសារព្រឹបភ្លើងដោយសារប្រេងរបស់យើងដោយសារថ្លៃភ្លើងរបស់យើងអ្នកចេញដល់តែយើងក្តៅស្អុះយើងមិនអាចយកទៀននឹងមកអុចឲ្យត្រជាក់បានទេប៉ុន្តែភ្លើងនេះដូរទៅជាតង្ហាល់អូសឲ្យវិលបានតង្ហាល់លហើយទាំងអស់គ្នាហើយបើយើងចង់ឲ្យផ្សាយធម៌ឲ្យលឺពេញភូមិយកទៀនទៅចាប់ធ្វើអាគុយឲ្យវាភ្លឺទៅពេញភូមិឲ្យវាលឺសំឡេងក៏អត់លឺដែរតលតែមានភ្លើងបើដូច្នេះអាភ្លើងគេរកឃើញក្រោយនេះវាមានប្រយោជន៍ច្រើនជាងទៀនទៀតអញ្ចឹងបានគ្រប់វត្តបែរមកមានម៉ាស៊ីនភ្លើងគ្រប់វត្តបែរមកមានមីក្រូពីមុនមានអាគុយឥឡូវដល់ម៉ាស៊ីនភ្លើងដល់សូឡាទៀតញោមឲ្យគេអាចរៀនធម៌ឲ្យគេមានចំណេះចេះដឹងចេះពីណាមកចេះដោយសារគេប្រើភ្លើងញោមប្រើប្រេងញោមប្រើម៉ាស៊ីនញោមគេដែរភ្លើងអំពូលអាចឲ្យភ្លឺមើលផ្លូវដើរបានរៀនសូត្រធម៌បានភ្លឺបូជាព្រះបានចាក់មីក្រូផ្សព្វផ្សាយធម៌បានដាក់តង្ហាលបានឲ្យលហើយគេតិចតិជុំឲ្យយើងម្ចាស់ប្រេងហ្នឹងក៏លហើយឲ្យបូមទឹកបានទៀតត្រូវការបូមទឹកបូមអីបានទៀតដូច្នេះការដែលអភិវឌ្ឍចេញមកពីទៀននឹងរហូតមកដល់ជាគៀងម៉ាំងសង់ដល់ប្រេងដល់ម៉ាស៊ីនភ្លើងដល់សូឡាវារឹតតែបានអានិសង្សច្រើនមិនមែនថាទេដាក់សូឡាដាក់ម៉ាស៊ីនភ្លើងដាក់ប្រេងវាមិនត្រូវទេអត់ទេវាកាន់តែមានប្រយោជន៍ច្រើនប៉ុន្តែយើងក៏មិនភ្លេចទំនៀមដែរប្រវត្តិខែចូលវស្សាត្រូវតែមានទៀនចឹងហើយប៉ុន្តែបើថែមលើសពីទៀននឹងទៀតមានប្រេងមានប្រទីបមានអំពូលភ្លើងមានខ្សែភ្លើងវារឹតតែបានបនច្រើនយ៉ាងទៅទៀតដោយរៀបរាប់មិញចឹងណាញោមណាចឹងនឹងហើយអានិសង្សទៀនវស្សានិងការបូជាប្រទីបប៉ុណ្ណេះទៅចោះ។